Okay ជំហានទី5 to download and install MT4 ពី broker របស់អ្នក Okay អញ្ចឹងយើង gonna copy link URL ម្ដងទៀត Okay paste ហើយវាចេញមកហើយយើងនឹងចុចនៅកន្លែងដែលមានថា download ហើយនឹងចុចពីរដង run អូខេសម្រាប់ខ្ញុំមានមួយហើយអញ្ចឹងខ្ញុំត្រូវតែធ្វើជំហានមួយនេះប៉ុន្តែអ្នកប្រហែលជាអត់ទាន់ download អីអញ្ចឹងអ្នកអាចចុចnext ប៉ុន្តែសម្រាប់ខ្ញុំត្រូវធ្វើនេះអូខេឥឡូវខ្ញុំអាចចុច next បាន អូខេចាំអូខេហើយឥឡូវយើងចុច finish ហើយឥឡូវយើងចាំទៀតវាកំពុងតែ load ទៅវានឹងចេញមកហើយពេលអ្នកកំពុងចាំអ្នកអាចរៀនក៏បានអូខេវាចេញមកហើយមិនបាច់ទេអញ្ចឹងបាច់ច្រៀងឯងអូខេ